ជាទម្លាប់មួយសម្រាប់បងប្អូនប្រជាជនជនជាតិឥណ្ឌាមិនថាអ្នកមានឬក៏អ្នកក្រទេតែឬក៏ទៅដោះគោពួកគាត់មិនដែលចោលឡើយគាត់ប្រើជាប្រចាំសួស្តីជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូខ្ញុំថ្ងៃនេះខ្ញុំបង្ហាញបងប្អូនការប្រើប្រាស់តែជាប្រចាំថ្ងៃខ្ញុំនឹងប្តីថ្ងៃហ្នឹងខ្ញុំបានទៅទៅផ្សារចឹងទៅក៏ខ្ញុំចូលឈៀងទៅទិញតែណាក្នុងហាងមួយរៀងឲ្យទំនើបគួរសមដែរហើយហាងមួយហ្នឹងនៅពេលដែលយើងទៅទិញតែចឹងទៅគេឲ្យយើងហិតក្លិនណាតែហាងផ្សេងៗក៏អត់មានទេមានតែហាងមួយហ្នឹងឯងបងប្អូននៅពេលយើងទិញតែចឹងទៅយើងហិតក្លិនយើងចង់បានក្លិនអីចឹងណាហើយខ្ញុំនឹងប្តីសម្រាប់អឺសម្រាប់ខ្ញុំនឹងប្តីខ្ញុំយកក្លិនខ្ញីហើយនិងក្លិនខារ៉ាម៉ុនបងប្អូនហើយតែគេការផលិតនេះគឺគេផលិតជាមូលមូលផលិតចេញពីរោងចក្រណាអញ្ចឹងតែមួយប្រភេទនេះយើងអាចឆុងជាមួយទឹកដោះគោតែបើតែមួយប្រភេទទៀតយើងអាចឆុងជាមួយទឹកដោះគោទេអញ្ចឹងខ្ញុំក៏ទិញកន្លះគីឡូកន្លះគីឡូនេះ20000សម្រាប់គ្រួសារខ្ញុំខ្ញុំប្រើបានយូរខែដែរបងប្អូន20000ហ្នឹងនៅពេលយើងទិញហើយអញ្ចឹងទៅក៏គេវេចខ្ចប់ឲ្យយើងណាហើយក្លិនឈ្ងុយខ្លាំងមែនតែនបងប្អូននេះក្របវាមូលមូលស្តៀងនឹងក្របម្រេចតិចឲ្យจะរៀងថាដូចជាអាចសัตว์អីអញ្ចឹងបងប្អូននេះក្របវារបៀបអញ្ចឹងខ្ញុំបង្ហាញបងប្អូននៅក្នុងវីដេអូណាហើយក្លិនដែលខ្ញុំយកហ្នឹងខារ៉ាម៉ុនបងប្អូនអានេះក្លិនខារ៉ាម៉ុនកាលពីខ្ញុំនៅធ្វើការស្ប៉ានោះខ្ញុំឮតែឈ្មោះខារ៉ាម៉ុនខ្ញុំអត់ដឹងថាអត់ដែលដឹងថាខារ៉ាម៉ុនរូបរាងយ៉ាងម៉េចទេតែមកនៅឥណ្ឌាបានដឹងថាខារ៉ាម៉ុនរូបរាងចេះបងប្អូនខារ៉ាម៉ុនហ្នឹងវាមានអត្ថប្រយោជន៍ច្រើនមែនតែនតែម្ដងមិនត្រឹមតែយកមករបៀបថាយកក្លិនតែធ្វើម្ហូបទេគេយកទៅផលិតម៉ាសាខ្លួនឬក៏ផលិតជា essential oil អាជាប្រភេទមួយយ៉ាងដែលក្លិនណាបងប្អូនក្លិនដែលយើងក៏ដាក់បតក់នៅក្នុងស្ប៉ាអញ្ចឹងបងប្អូនមួយចំនួនដែលគាត់ធ្លាប់ចូលនៅក្នុងស្ប៉ាឬក៏អ្នកដែលធ្វើការក្នុងស្ប៉ាគាត់ជាប្រកាសជាប្រកាសជាគាត់ដឹងថា essential oil ជាអ្វីឯងចឹងតែខ្ញុំទិញមកទៅខ្ញុំលេខជា2ខ្ញុំលេខជា2ទៅចងថង់ឲ្យជាប់បើសិនជាយើងចងថង់អត់ជាប់ទេវាក្លិនវាអាចហើឬក៏សាបក្លិនចឹងបងប្អូនហើយប្រជាជនជនជាតិឥណ្ឌាណាក្នុងមួយថ្ងៃយ៉ាងហោចណាស់ក៏គាត់ឆុងផឹកតែ2ដងពេលព្រឹកឬក៏ពេលថ្ងៃត្រង់ចឹងទៅអ្នកខ្លះដល់3ដងមុនឲ្យគាត់ចូលគេងណាបងប្អូនចឹងហើយបានភាកច្រើនសុខភាពគាត់ល្អគាត់អត់សូវឈឺចឹងណាហើយនៅពេលតែដែលខ្ញុំឆុងហើយពេលឆុងហើយចឹងទៅយើងកុំបោះចោលយើងអាចទុកប្រើម្ដងទៀតបានសូមផ្សាយពាណិជ្ជកម្មតិចបើសិនជាបងប្អូនចង់បានស្បែកមុខសភ្លឺថ្លាព្រឺរលោងទន់មានសំណើមក្មេងជាងវ័យបងប្អូនអាចសាកប្រើលេលាបមុខអរគុណបានជាលេរបស់ប្រទេសកូរ៉េសុទ្ធផលិតចេញពីរោងចក្រប៉ិតប៉ិតបងប្អូនចឹងបងប្អូនអាចសាកប្រែលេអរគុណជាមួយខ្ញុំបាន នៅប្រទេសឥណ្ឌាកន្លែងដែលគេគេហៅថាដាំដុះចំការតែឬក៏កន្លែងផលិតតែហ្នឹងនៅតាមីឡាឌូបងប្អូនអាចមើលវីដេអូខ្ញុំដាក់បងប្អូនមើលបានកន្លែងហ្នឹងគឺជាតំបន់ទេសចរធំមួយសម្រាប់ស្រុកឆណៃនៅតាមីលណាឌូដែរអញ្ចឹងបងប្អូនបើសិនចង់ដឹងថាកន្លែងផលិតតែនៅកន្លែងណាបានបងប្អូនអាចមើលនៅក្នុងវីដេអូឬក៏ search នៅក្នុង Google បានវីដេអូខ្ញុំថ្ងៃហ្នឹងតាក់ទងនឹងការផលិតតែមានតែប៉ុណ្្នឹងទេអរ